បាទសូមជម្រាបសួរដល់បងប្អូនប្រជាពលរដ្ឋដែលតាមដានក្នុងបណ្ដាញសង្គម Facebook ថ្ងៃនេះខ្ញុំអត់ដែលខឹងជាងថ្ងៃណាណាទេខឹងរឿងសម្លាប់លោកបណ្ឌិតកែមលីរកឃាតករអត់ទាន់ឃើញម្ដងហើយឥឡូវនេះនៅថ្ងៃដង្ហែសពលោកបណ្ឌិតកែមលីជាការកត់សម្គាល់របស់ខ្ញុំតាំងពីខ្ញុំចេញដំណើរនៃការដង្ហែក្បួនពីវត្តចាស់មកតាមផ្លូវមនីវងកាច់មកផ្លូវសហព័ន្ធរទីរហូតមកដល់ហួងង70ខ្ញុំសង្កេតឃើញថាកាតាំងទាំងអស់នៅលើផ្លូវគឺត្រូវបានបិទខ្ញុំអត់ដឹងថាកាតាំងណាណាដែរប៉ុន្តែខ្ញុំមកទើត្រឹមកាតាំងទេឡាដោយបងប្អូនបានឃើញហើយហើយខ្ញុំសូមបញ្ជាក់ថាប្រជាពលរដ្ឋដែលជិះម៉ូតូភាគច្រើនគឺអស់តាំងហើយបដាទុយទៅវិញមានតែពួកគាត់រត់ទៅទិញតាំងដបយកមកចាក់ទេទង្វើដ៏ថោកទាបបែបនេះគឺយើងជាប្រជាពលរដ្ឋខ្មែរមិនអាចអត់ឱនឲ្យបានទេកែមលីគាត់ស្លាប់ហើយដូច្នេះជួនដំណើរគាត់ចុងក្រោយឲ្យគាត់ទៅដល់ឋានសុគតិភពក៏អស់លោកគាត់ធ្វើទង្វើថោកទាបដែរដោយបងប្អូនបានឃើញហើយគឺកាតាំងបាត់ទាំងស្រុងក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរខ្ញុំសូមធ្វើការថ្កោលទោសដល់ម្ចាស់ស្ថានីយ៍ប្រេងឥន្ធនៈដែលនៅក្រោមគំនាបគេខ្លាចពោះរហូតតតាំងខ្លួនឯងក៏មិនហ៊ានបើកលក់ក្នុងនាមខ្លួនឯងជាម្ចាស់អាជីវកម្មគឺខ្លាចមែនទែនទី2ខ្ញុំថ្កោលទោសដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ដែលពាក់ព័ន្ធជាពិសេសមន្ត្រីរដ្ឋាភិបាលដែលមិនគួរមិនដោយឲ្យកូនចៅរបស់ខ្លួននៅថ្នាក់ក្រោមប្រព្រឹត្តទង្វើថោកទាបបែបនេះទេទង្វើថោកទាបគឺការបិទកាតាំងគ្រប់ទាំងអស់ពីផ្លូវចេញពីវត្តចាស់រហូតមកដល់ទីនេះអញ្ចឹងយើងទាំងអស់គ្នាជាប្រជាពលរដ្ឋខ្មែរគឺយើងអត់សោកចិត្តទេហើយយើងស្កោតទូទង្វើដល់ថោកទាបនេះហើយសូមបញ្ជាក់ថាអ្នកធ្វើបែបនេះប្រជាពលរដ្ឋរត់តែខឹងរត់តែស្អប់រត់តែមិនចូលចិត្តអ្នកប៉ុន្តែបើអ្នកធ្វើត្រឹមត្រូវប្រជាពលរដ្ឋរត់តែស្រឡាញ់កែមលីក៏ស្លាប់ហើយហើយហេតុអីក៏ខ្លាចខ្មោចកែមលីទៀតគ្រាន់តែប្រជាពលរដ្ឋខ្មែររាប់លានអ្នកជួនដំណើរកែមលីទៅស្រុកកំណើតប៉ុណ្ណឹងបាត់កាតាំងអត់ឲ្យលក់គេដឹងថាផ្លូវឆ្ងាយគ្នាច្រើនលំហែយឺតយឺតអញ្ចឹងហើយបានគេបាត់កាតាំងអញ្ចឹងហើយបានប្រជាពលរដ្ឋខ្មែរដែលចូលរួមលំហែនេះអត់មានតាំងហើយនាំគ្នារត់ទៅទិញតាំងដបយកមកចាក់វិញទង្វើថោកទាបបែបនេះគឺមិនអាចទទួលយកបានទេហើយសូមបងប្អូនប្រជាពលរដ្ឋខ្មែរពិចារណាដល់ខ្លួនឯងបាទសូមអរគុណ